ឃើញម្ហូបបែបហ្នឹងបងប្អូនចង់ហូបអត់បងប្អូនមើលទៅវាដូចជាបបរដូចជាបាយជ្រូកចឹងតែម្ហូបហ្នឹងគឺម្ហូបបែបអឺចាស់ចាស់ពីដើមចាស់ចាស់គាត់ពីមុនគាត់ចូលចិត្តធ្វើឲ្យហូបចឹងតែវាឆ្ងាញ់ម្ហូបចឹងហើយចេញពីធ្វើការមកចឹងទៅក៏នឹកឃើញចង់ហូបអាម្ហូបដូចចឹងដូចពីមុនចឹងណាចឹងក៏យើងមានបន្លែខ្លះខ្លះឥឡូវយើងមកក្រោយក្រោយរោងចក្រកន្លែងធ្វើការកន្លែងដេកក្រោយកន្លែងដេកហ្នឹងមកមកបេះបន្លែបន្លែយើងដាំខ្លួនឯងចឹងបេះវាទៅដើម្បីធ្វើម្ហូបឲ្យយើងមានត្រប់មានម្ទេសមានអីផ្សេងផ្សេងនៅបន្ទប់ស្រាប់ហើយចឹងយើងមកបេះមកបេះបន្លែដែលយើងដាំហើយចឹងគឺឃើញថាវាមានត្រួយមានអីយើងអាចបេះបេះហូបពី3ដងតែវារៀងលាស់មកវិញទៀតចឹងគឺមានអានងមានល្ពៅមានអីប៉ុន្តែវាអត់តដោះដោះតែអានងមុនព្រោះអានងយើងដាំមុនគេចឹងយើងបេះអានងសិនទៅល្ពៅសក់អីវាទៅដោះក្រោយឃើញកូនតូចៗខ្ញុំថតឲ្យមើលមិញហ្នឹងអាហ្នឹងសាកូនអានេះកូនទៅសក់កូនល្ពៅហើយមានតែអាឡឹកទៀតបងប្អូនកន្លែងខ្ញុំដាំអាឡឹកក៏មានអានងក៏មានដែរនេះគ្រឿងផ្សំយើងមានផ្លែត្រប់មានម្ទេសមានអានងអីចឹងទៅត្រួយអានងគឺម្ហូបយើងធ្វើបែបនេះជនជាតិជនជាតិដើមភាគតិចនិយាយទៅឲ្យតែអ្នកនៅខាងខេត្តមណ្ឌលគិរីគេស្គាល់ហើយម្ហូបហ្នឹងវាស្តៀងម្ហូបប្រងដែរប៉ុន្តែយើងមិនមែនធ្វើម្ហូបប្រងទេហៅសឡបុកផ្លែត្រប់ចឹងណាចឹងចាំមើលមើលទាំងអស់គ្នាទៅថាខ្ញុំធ្វើនឹងវាអត់ដឹងថាខុសឆ្គងកន្លែងណាខ្លះទេព្រោះខ្ញុំវាអត់សូវចេះធ្វើម្ហូបដែរចឹងណាបងប្អូនហើយម្ហូបនេះវាខ្វះដែរវាអត់មានគ្រឿងគ្រប់គ្រាន់ទេមានប្រហែលមកខ្វះតែប៉ុន្តែគេត្រូវដាក់ដើមចេកជាដើមចេកផងហើយត្រួយលលាក់អីចឹងទៅគេមានសណ្តែកគួរសណ្តែកអីទៀតតែខ្ញុំអត់មានខ្ញុំមានតែប៉ុណ្ណេះហើយសាច់នេះក៏មិនមែនសាច់នេះដែរអឺសាច់អឺមិនសាច់ជ្រូកស្រុកយើងធម្មតាតែសាច់ជ្រូកព្រៃចឹងក៏ស្លបែបជនជាតិដើមភាគតិចពួកខ្ញុំក៏ជាកូនជនជាតិដើមភាគតិចដែរចឹងចឹងខ្ញុំធ្លាប់ហូបពីមុនមកហើយខ្ញុំក៏ធ្វើហូបសាច់ដើមនេះទៅចង់ដឹងថារសជាតិនៃដូចមុនអត់តែពីមុនអត់ដែលធ្វើខ្លួនឯងទេធ្លាប់តែម៉ែធ្វើឲ្យហូបនេះទៅឥឡូវណៃធ្វើការឯងទៅក៏ធ្វើហូបខ្លួនឯងចឹងទៅតែបើមើលទៅរូបរាងវាគឺមិនសូវទំនងប្រហែលទេប៉ុន្តែបើរសជាតិវិញគេដឹងតែឆ្ងាញ់បងប្អូនតែបើបងប្អូនបានភ្លក់បានដឹងថាវាឆ្ងាញ់ឬមិនឆ្ងាញ់ចឹងតែសម្រាប់ខ្ញុំឆ្ងាញ់ខ្ញុំចូលចិត្តហូប។